ជំរាបសួរថ្ងៃនេះក្រុមគេរបស់យើងគឺអភិរក្សភ្លេងខ្មែរតែថ្ងៃនេះគឺក្រុមរបស់ខ្ញុំទាំង3នាក់នេះមានសមាជិកមកដល់3នាក់ទេក្រុមមានច្រើនមានសមាជិកច្រើនតែមក3នាក់ដើម្បីលេងប្រគំបទឡាំលាវតែឧបករណ៍ប្រើស្គរយីកេហើយត្រអ៊ូត្រសោតែពួកយើងលេងបទឡាំលាវអញ្ចឹងអ្នកនរអស់គ្នាតាមដានទស្សនាទៅដូចតទៅThank you.